សូមអនុមោទនាសូមលោកយាយលោកតាប្រជាពុទ្ធបរិស័ទទាំងអស់ទេណាសូមរួមអរិយាប័ត្របានល្អជ្រះថ្លារតនាលោកម្ចាស់សំដែងនៅពធទេសនាសូមអនុមោទនាព្រះជាស្គរជ័យព្រះវិន័យជារៀងធំព្រះសូត្រជាជាស្បែកដឹងអរិយសច្ចជាអន្លង់សំរំទុំឲ្យលើច្បាំងក្រោកឡើងបានបរិស័ទបួនចំពុកដល់ការជុំក្នុងជលចាំសូឆានរានរីដោយរាំងស្មៃព្រះធម៌ជាសូចាំរាំងស្មៃបំភ្លឺលោកទាំងបីឲ្យយល់ទៅឋានសង្ខារហេតុនោះឥឡូវនេះយើងខ្ញុំនេះ
ចូលមានថាប្រវត្តិដល់ចំពោះព្រះនិព្វានជាតាសៈអង្គទុអរហតោព្រះអង្គគឺព្រះអរហន្តសម្មាសម្ពុទ្ធស្សៈព្រះអង្គទ្រង់ត្រាស់ដឹងនៅយេគោទាំងពួងមហារីខ្ញុំវត្តជាពិសុនមស្ការពុទ្ធញ្ចនៅពុទ្ធពរធម្មញ្ចនៅព្រះស្វផងសង្ឃញ្ចនៅព្រះសង្ឃផងជាលោកកម្មវិធីដែលសត្វលោកក្រុងត្រៃពុទ្ធតែគោរពបូជាពុទ្ធមង្គលដំសេដ្ឋានដល់ប្រសាអតរិយៈដោយសិរីគោរពចាឡាលំដាប់បន្តពីបទមស្ការយាចនៈភាសាដល់សង្ខេបបែបខ្លីនៅក្នុងវិទ្យាគេឱកាសនេះខ្ញុំប្រកាសឡាសមាភិបនឹងមានឱកាសលើកយកនៅព្រះធម៌មកសម្ដែងដើម្បីជាកិច្ចតបស្នងក្នុងជារបស់ពុទ្ធបរិស័ទដែលប្រព្រឹត្តទៅនៅក្នុងថ្ងៃនេះគឺជាបុណ្យកណ្ដាលប្រទានសម្រាប់7ថ្ងៃក្នុងថ្ងៃស្អែកដែលប្រទិសជូនបុណ្យកុសលនេះទៅដល់ព្រះពិសាដែលបានចូលមរណភាពនៅខែសុក្រ10រោចខែចេសឆ្នាំសញ្ញពុទ្ធសករាជ2569ត្រូវនៅថ្ងៃទី2ខែមិថុនាឆ្នាំ2025វេលាម៉ោង7វេលាម៉ោង7:06នាទីព្រឹកក្នុងអាយុ25ឆ្នាំក្រោយពីទៀតអាស្រ័យពីបានទៅលើទៅលើនៃកម្មវិធីចៅចេតតារបស់ជាការអស់បានប្រពធ្វើបុណ្យពីឡានអប្រវត្តិថ្ងៃថ្ងៃពុទ្ធ1500ខែចេសថ្ងៃឆ្នាំដដែលត្រូវថ្ងៃទី25ខែមិថុនាឆ្នាំ2025វេលាម៉ោង2រសៀលជួបជុំពុទ្ធបរិស័ទទឹកឆ្ងាយប្រវត្តិនមស្ការព្រះរតនត្រ័យបន្តមកនឹងវត្តប្រសំប្រាប់និងបណ្ដៃរបស់ទេសនាវេលាម៉ោង4រសៀលទទួលព្រះសង្ឃាកិច្ចយុគតិយុគសាវកវិហារដោយគេថាបសពទៅពុទ្ធនាភូមិត្រឡប់ត្រង់មុខខេត្តពុទ្ធមុំលោកប្រក្លាថ្ងៃប្រព័ន្ធពូកៅដែលសាนั่นគឺជាកិច្ចបង្ហាញបុណ្យដែលដើមបុណ្យលោកពីរគុណនិងអ្នកស្រី9សាវឿនត្រូវជាឪពុកអតាយសពប្រចាំគោបតកាញាណាត្រូវជាចូលសពប្រចាំគោអ្នកតាមប្រមាណនេះគឺចាត់តាទានប្រទានបុណ្យរួមទាំងពុទ្ធបរិស័ទទាំងអស់ដែលមាននៅសទ្ធាស្រឡាញ់រដ្ឋាភិបាលបដកាយ៉ាងណាដល់ចូលរួមនៅក្នុងពេលវេលាពេលឱកាសនេះក៏ដូចជាក្នុងថ្ងៃមុនអញ្ចឹងនៅក្នុងពេលវេលាពេលឱកាសនេះខ្ញុំប្រកាសណាស្មារតីនឹងមានឱកាសដើម្បីសម្ដែងនៅព្រះគូចែកជូនពុទ្ធបរិស័ទដើម្បីជាសម្ដែងបុណ្យឬក៏ជាសម្ដែងនៃអបសុទ្ធនៅក្នុងថ្ងៃនេះគឺជាថ្ងៃអបសុទ្ធផងសម្រាប់ពុទ្ធបរិស័ទទាំងអស់គ្នាហើយយើងទាំងអស់គ្នាក៏បានយល់ក៏បានស្ដាប់ច្រើននៅពុទ្ធវចនៈរបស់ព្រះអរិយជាដែលព្រះអង្គទ្រង់ត្រាស់យើងទាំងអស់គ្នាបានគោរពបដិបត្តិគោរពទៅតាមព្រះធម៌ព្រះវិន័យរបស់ព្រះអរិយជាបានច្រើនការដែលចូលបានសិក្សារៀនសូត្រការយល់នោះក៏បានច្រើនតែគ្រាន់តែចូលខ្លះខ្វះនៅការបដិបត្តិដែលចូលបានចិត្តចាំច្រើនក៏ប៉ុន្តែការបដិបត្តិក្នុងការយល់នៅពណ៌វិន័យរបស់ព្រះអរិយជាគឺជាយល់លើសោយឧបមាដូចជា
យើងលើកឡើងអំពីអនិច្ចំទុក្ខអនត្តាពាក្យដែលបញ្ជាអនិច្ចំជាទុក្ខទុក្ខជាទុក្ខអនិច្ចំបញ្ជាអនត្តាមិនមែនជារបស់គូញាតិញោមក្រំយល់តែប៉ុណ្ណឹងទៅបានស្ដាប់បានក៏ប៉ុន្តែជំរឿននៃព្រះគោដែលព្រះអង្គទ្រង់ត្រាស់សម្ដែងគឺមានជ្រឹងតែប៉ុណ្ណឹងទេញោមណាគឺមានជ្រឹងបើសិនជាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងតែប៉ុណ្ណឹងព្រះធម៌មិនមែនព្រះអង្គទ្រង់តែតាមទេញោមណាព្រោះពាក្យថាព្រះដឹងគឺព្រះដឹងនៅសម្បត្តិការញាណគឺព្រះដឹងសពគ្រប់ចឹងធម៌ណាដែលញាតិញោមពុទ្ធបរិស័ទមិនអាចយល់បានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងហើយបញ្យល់នៅសេចក្តីឲ្យញាតិញោមយល់បាក់បាក់គ្រប់ទៅតាមធម៌វិន័យរបស់ព្រះវិន័យវិទ្យានឹងជាការប្រសើរជាការល្អតែយើងទាំងអស់គ្នាពួកចឹងធម៌វិន័យនេះគឺមានជំរឿនជ្រៅណាស់ដែលយើងទាំងអស់គ្នាហើយបានត្រឹមដែលបានស្ដាប់នៅធម៌វិន័យរបស់ព្រះវិទ្យាជាកិច្ចដ៏ល្អដ៏ប្រសើរសម្រាប់យើងបច្ចុប្បន្នដោយការរតនាចឹងញោមណាការរតនាដែលប្រកបដោយសម្ដែងនៅព្រះគោជាលើកដំបូងចឹងព្រមបានចុះមកការរតនាដែលព្រះវិទ្យាសម្ដែងនៅព្រះគោនៅក្នុងព្រៃនៃចិត្តបារមិយោក្នុងការរំលែកមនុស្សទេវតាច្រើនទឹកលក្ខណៈនិងទេវតាពពុះក្រុមរាប់លានសែនកោណចុះមកស្ដាប់នៅព្រះធម៌របស់ព្រះវិទ្យាចុះពពុះទាំងអស់នោះដែលជាក្រុមដែលជាទេវតាដែលចុះមកស្ដាប់នៅព្រះធម៌នោះតើរកទីកន្លែងណាអង្គុយកន្លែងណាឈរកន្លែងណាព្រោះច្រើនចឹងពពុះទាំងអស់នោះយ៉ាងនោះពួកក្រុមទេវតាទាំងឡាយគេនិមិត្តគូតដូចជាប្រកសាច់ចូលមកដើម្បីស្ដាប់នៅព្រះធម៌របស់ព្រះវិទ្យាសត្វខ្លះមានឧបនិស្ស័យចាក់ខ្លាក៏បានស្ដាប់គុណធម៌ដែរដោយជាញោមអរតនាអញ្ចឹងមានណាអរតនាសត្វខ្លះមានឧបនិស្ស័យដូចជាការឈូកតែត្រូវសម្លើថ្ងៃក៏នេះទេវតាមានសម្លើត្រចះត្រចង់ស្អាតគួររំខានចឹងបានជាព្រះវិទ្យាប្រងទ្រង់ប្រៀបធៀបញាតិញោមពុទ្ធបរិស័ទទាំងអស់
đôi nhiều tàu thu bị định đặt ở trao tim đôi nhiều trăng tăng với độ không tàu nhân bị tăng từ đầu tàu thu chu khăn nai đổ đu lọc phá còn chế trong này đây là đá còn tẩy nâng trong cô lọc phi của bạn để sấy rồi bọc sát sạch ra còn viên của bạn để sấy chắc là sạch ra còn viên của bạn để sấy mất tích tử sạch ra còn viên của bạn để sấy cho ra âm tử chân ban chia trong rộng điều kiện phải tích làm phải lo nhận rộng có trong bò để sát do các vị cha là đừng có là bằng rằng là đầu tiên càng chụp ra có đồ máu của làm tiếp cả ta tại coi như trong đây là ta có thể chụp ra có tốt làm ốc tập hỏi có ban trai các phần lư hay tăng tất cả sao có đi trên phố phần lư để tăng an cô họ cô và tôi hắn côจะตีสลันเงินอะไรจังเส้นเงินพระองค์เดียเงินพระจากลายตรงจริงๆโดยจิตลงพุทธบริษัทเงินอุปนิสัยจักรบางสถานโดยประตูเราบางเป็นเงินแบบเทียบหอยก่อบางยุ่งโดยตัวเราบางเป็นเงินแบบเทียบหอยก่อบางสำหรับทุกคน都是来自各个国的。真番耶的就不走到的山顶哦，来自那个ที่บ้านบ้านเราในตำเกลือดีเกี่ยวกับนี้ยันโยมพระกับพระเดชาเดชเป่าซดยันโยมพระกับพระเดชาเดชเจริญยันโยมพระก็ผลต้อนนั่นคือตามของพระเดชาอย่างหมดสั้นอย่างใดยืมมันแรงประการใช้ยันโยมต่อเดชาเดชเป่าซดยันโยมตอนแต่ซายันโยมมาแต่ซาtrong đấyได้จัดสรรให้ยันโยมจัดลาลงบนกุศลนอกสามได้เปิดพัวมันพานรู้แบบไหนฉันเปิดพอสนับเติมยันโยมก็ติจารณาเลิกกุศลถูกให้ยันโยมเมียจัดจัดลาปฏิปโดปฏิปโดปฏิปโดเอายันโยมสุดท้ายจัดมวยทางอาตมาอันนั้นจะได้หลักของในสิ่งใดสิ่งนั้นอาตมาอันทั่วได้ใต้บ้านเขาในระดับทั่วจะได้เป็นสัตว์โดยเกี่ยวในนำเกี่ยวเราหุ้ยได้เติบโตในขนมการในการเติบโตสดในขนมสังฆะตาลเกียรติ rút cho cô để khởi yên sang hát ta lan để khởi yên ban sổ bạc cấp nơi nông viên miền ở dọc điện này nông ca ở xa đầu vào sắp nơi nông viên miền điện khởi yên lúc cứ lùng ba ai là xa tới ai xa là xa bỏ được sắp đôi cho đây lành nó cũng được ba là xa nắng có cất thì đi bị cha là trong cả là xa máu ra xa nó ở vào sắp đây tham một rồi nó là thật tham luôn đấy ta mới chỉ nhất tiền nó là xa là vô nơi ngay là buôn nơi ngay là prao nó cứ là xa là vào tập tàn trận miền tiền miền sau nên cũng ngang hàng tây nên cái đây là buôn nên cả trả lại đây là trên trả lại nó cứ miền cả mọi người rồi mai thay mối màu cả là giá miền của tiền cuộc điều nó của người dân mà nó thời điểm nó có dấu năng từ trong tôi đủ phi chắc tôi đủ phi thô dấu năng từ rung con thô
จับมาเนี่ยเกิดอะไรเอากดจับเราหลุดปีปรับให้หลุดปีเอากดใส่ยกตึงใส่ยกตึงจะดาวเพียงดาวเลยเวียนตามมองไว้โมทาอาราลาตามอกอาลาตามอกไหนเจ็บได้ถึงด้วยก็ระดับตัวที่อยู่นะตามปกติโมทาอาลาตามอกก็จะได้ถึงด้วยดอกท่องในกรอบเรียนใส่ตามเลยว่ากระโปรงจะอยู่บนนั้นก็บางจูบในเปลี่ยนอย่างไรต้องกระโปรงเรียกตามใส่เรื่องที่เปลี่ยนไหนเราอยู่เป็นโมรูปตามใส่โมออกเติมใส่เติมออกมาเพื่อจุกเราไหนพบมันกดโมบกเติมโมเอาคุณหนุนมานั่งหลงบานะแต่อาการออกกล้องนั่งหลงเป่าส้นมันnói ở cọ nó khô thì là thả tụi bây thì ở cọ sập nó tụi bây giờ tụi nó lụt ba nói chỉ quan chẳng ná có nơi ta là xa ở cọ sập nó ở phải về nó sợ nóจะดูhắn sợ ở cọ sập hay đi chuyện này ở cọ sập đây như cái học lý của đông phải phát rất xa ở bạn trầm trời đừng nói chân tập họcก็การติดเย่ตัดโลหนังเกลียมแต่งลายหนังเกลียมแต่งลายสู่เติมเรียมแต่งลายและจับเยอะเริ่มที่เกิดที่ตื่นล่านะแต่บางสู่เกลียมแต่งลายก็โคนนะเยอะจับเยอะเติมแต่ไปโคเดี๋ยวโคเยอะขังพัดโยกกับการทำสิ่งที่เราไม่เคยทำโอ้ครูสัตว์อย่างนี้เปลี่ยนตัวเครื่องเรื่องรถยนต์ขนาดโอ้ยน้อยกว่าตาบอดโอ้โตมาว่าสนิทเนี่ยเยอะตัดโอ้เนี่ยเอาโก้ต่อเนี่ยต้องตะบุยตาเนี่ยต่อเลยเตรียมสัตว์เราไม่ใช่สัตว์เรานะสัตว์เรายืนมาแต่บางคนโอ้ในสัตว์เป็นจีคลองแต่บางคนโอ้ในสัตว์พวกแต่หนึ่งทางสัตว์เนี่ยนี้ตัวพระเอาชนะยืนเป็นหลายจังหวะโอ้จังเตรียมตัดออกทั้งคอและโน้มคอยืนเป็นต่อโอ้ต่อเนี่ยเอาเนี่ยต่อยมีดโดยแปรโดยหน่วยกันโดยเราออกมาเชิญสัมผัสของเราจังเตรียมในจุดนี้ในจุดนี้เราสร้างงานก่อบ้านประตูทางดุจเนี่ยยงในประตูเทียบกับเนี่ยรู้ใช้ก็เอาเองเตรียมแต่งลายทั้งสายถึงน้องจนอัมพีสัตว์เล็กไงโดยติ๊กนองก็โดยเรียนชื่อครูกระตุ้นปากพลังนั่นมันจะปรับปรุงเยอะนะนะโดยตัดเลยติ๊กโดยเป็นโดยเมียโยกไตให้เด็กปลุกโดยจะบอกฟองโยกเป็นปุ๊บจ้องจะบอกเอาโยกไตเป็นโต๊ะจะบอกเรียนนะนั่งเราจะบอกฟองจังก็บางเรียนตัดโตโดยมีแปรโดยการตัดจานนั่งตะกุ่มต่อจานนั่งครูอาลาตัดว่านั้นจะได้ถึงดูลำพุ่งมันปรับได้นั่งจังเกี่ยวกับนั่งต่อสักต้องเกี่ยวกับจะเรียนอย่างไรไปพบมาติดตึกทางการให้กับดูเลยดูเลยมันเป็นสาวอ่อนไหนก็ได้กับตามเก่าเนี่ยไหนก็แบบเลยมอบมือแบบว่าเมียนในตัดตั้งแต่เราตัดในโคตัดในโคนะเราการชิมจำอัดกรอง
គឺបានដោយការចង់រក្សាឲ្យអត់សុខក៏តែអត់បានដូចតែប្រាថ្នារបស់គ្រូយ៉ាងណាចង់ឲ្យអត់សុខរបស់គ្រូឯងមានសេចក្តីពោលិតល្អចឹងក៏លូនទៅកាន់ទឹកខាងកើតតបហ្នឹងក៏លើកដៃបំណងឡើងលើហើយក៏សូមឲ្យអ្នកឯងទៅបានលឿនបន្តិចកុំឲ្យជួបប្រពុកព្រាមទាំងអស់នោះគេមកចាប់ទៅបានរត់ទៀតចឹងអ្នកទាំងឡាយក៏លូនចូលទៅមានទឹកកាត់ស្លាជឿចាប់ប្រចាំមានលៀនដាស់ទៅដោយតៅឈើផ្សេងហើយក៏លូនចូលទៅកាន់ទីឋានរបស់ព្រះនិទៅបន្តិចក្រោយមកអ្នកក៏មកប្រកាសចំពោះមុខតអស់រែងប្រចាំបរិវារហើយក៏មកប្រគុណថាតបានឯងចំណេះដឹងគុណក៏ប្រសាទុកដូចជាឧបតាយគ្រប់គោជីណាពុទ្ធណាហើយក៏រៀបរាប់អំពីឋាននេះឯងឋាននេះជាទីកន្លែងដ៏ល្អប្រាក់របស់ណាជាទីដ៏ល្អមានស្មៅដ៏ខ្លីមានគ្រោះមានថ្មមានវិញ្ញាណប្រកបឡើងសុខដែលមានក្នុងប្រាក់ហើយក៏មានស្រះតការីមានមីទេសនាក៏ដោយសួនច្បារផ្សេងមានដើមឈើដើមស្វាយមានតាមប្រវត្តិពីស្វាយថ្ងៃមានផ្លែទុំមានផ្លែស្រគាលមានផ្លែចាស់មានផ្លែខ្ចីមានដិតមានរដូវកាលគឺរហូតដល់ណាចាំបរិភោគពេលណាក៏បានចឹងក៏អង្គឲ្យតាអស់រូបទៅក្នុងសំណាក់របស់ខ្លួនដើម្បីខ្លួនឯងទំនុកបំរុងដឹងគុណតាអស់រូបគ្រាន់តែចាប់ដៃតាអស់រូបទៅដល់ថាជុំនេះក្នុងទីកន្លែងរបស់អ្នកណាមានរៀបបណាផ្សេងមានចិត្តទៅដោយមានប្រាក់ផ្សេងជាទីសบายជាទីរីករាយនឹងមានអំណាចមានឫទ្ធិណាញោមមានហ្នឹងណាហើយតបអស់រូបក៏បានទៅអង្គុយក្នុងអាសនៈដ៏ប្រសើរមានទេវតាទៅដោយមានប្រាក់ហើយអ្នកនឹងក៏ឲ្យបរិវារស្ត្រី300នាក់បម្រើតបអស់នោះព្រះតបអស់នោះក៏បដិក៏ដំណើរចូលតបចូលជាទីស្រឡាញ់របស់ស្ត្រីទាំងឡាយទីចុះចឹងយកតបសបាយនៅក្នុងការមកពិតជាទឹកអស់រយៈពេល1ឆ្នាំនៅពេលសបាយនិយាយទៅក៏នឹកឃើញសួរសន្តានាជាមួយប្រពន្ធនេះសួរអ្នកទាំងឯងសន្តានាបរិបទអ្នកក៏ចម្រើនចង់ជំនាញដល់ប្រសើរមានសួរលោកជានៃតាមដោយនេះប្រាក់មានរិទ្ធអំណាចខ្លាំងក្លានេះតើបានមកដោយសារអ្វីដោយសារពួកឯងអ្នកសានឬក៏អ្នកណានិមិត្តផ្សាយឬឲ្យចឹងណាបានអ្នកនឹងពោលតបថាប្រកបតបអំណាចទាំងអស់នេះត្រង់សម្បត្តិទាំងអស់នេះមានផ្សាយទឹកក្នុងចំណីត្រីសាច់ទាំងអស់ក្នុងប្រំទាំងអស់ជាចូលណាមានផ្សាយទឹកក្នុងចំណីដូចជាជើងទឹកចែកជារបស់ទឹកមានសឡទឹកសឡគោសឡព្រៀងហូបគ្រប់បែបយ៉ាងទាំងអស់តម្រូវការទៅតាមតបអនាមានស្ត្រី300នាក់ដែលមានរូបស្អាតជារបស់ទឹកបបសើមកក្រៃវិញនឹងហើយក៏បានមកដោយសារបុណ្យដែលខ្ញុំបានសាងការវត្តកើតមកកម្មជាមនុស្សនេះណាកើតជាមនុស្សជាបរិជាទុយជាគណៈពលរដ្ឋណាជាទុយជាគណៈនៅ
មានអំណាចនៅក្នុងក្រុមបរិយាស័យហ្នឹងហើយទេគាត់នឹងសម្ពោធទៅដោយសមណព្រាហ្មណ៍នឹងគាត់ធ្វើបុណ្យយ៉ាងណាទំនុកបំរុងសមណព្រាហ្មណ៍ដូចជាអន្តរទឹកហ្នឹងណាដោយអ្នកណាចង់ទៅក៏បានចង់ទៅបរិភោគក៏បានចឹងណាសត្វទៅពួកព្រាហ្មណ៍ជាអ្នកមិនសិលទំនុកបំរុងបាយទឹកទីសនាសនៈគ្រឿងក្រអូបគ្រឿងគ្រៀងទីដេកទីសំណាក់គ្រប់បែបយ៉ាងទាំងអស់កាលទៅជាស្ដេចនឹងគឺទំនុកបំរុងគ្រប់បែបយ៉ាងទាំងអស់ពេលអស់ទៅបានទៅកើតជាអ្នកហេតុអីបានទៅកើតជាអ្នកក្នុងកាលនោះឯងមានព្រះវិចារកាលដែលជាមនុស្សណាមានព្រះវិចារនឹងចេញពីពោះជាតបោះចឹងដល់ពេលកូននឹងឯងទៅលេងឪពុកជាបិតាដែលពោះក្នុងព្រៃនឹងឯងទៅក៏ឃើញពពុះនេះមកស្វែងបង្គំតាមអស់ឯងដើម្បីរតនាស្ដាប់នៅត្រពោះពេលដល់ឃើញនេះដែលវិចិត្រទៅដោយបុណ្យទៅដោយរិទ្ធអំណាចខ្លាំងក្លាចឹងបុណ្យដែលកើតជាមានណាមានលោកទឹកចិត្តថ្ងៃកើតឡើងជួបជំពាក់នឹងមានហ្នឹងនៅពេលអស់បញ្ជូនទៅបានទៅកើតជាមានហើយនឹងទៅកើតជាមានហើយបានបន្តសួរទៀតថាចប់ហើយតែវិញបានជាព្រះអង្គមានឯងមានចង្កូមមានរិទ្ធមានពឹសដល់រំលឹកទៅតាមចង្កូមមានរិទ្ធដល់ខ្លាំងក្លាហើយតែបានជាព្រះអង្គមកទៅរិទ្ធពឹសដល់ខ្លាំងក្លានោះឬក៏រិទ្ធឬក៏ពឹសខ្លាចទៅតាមព្រាហ្មណ៍ដែលបាត់ទៅហើយឬបានជាអ្នកតាមគោលថាមិនមួយឆ្លងទៅអត់គឺយើងបានរក្សានៅអបអរមិនឲ្យអបអរនោះគោលថាឲ្យមិនឲ្យអបអរនោះកលំចាក់ដល់មិនឲ្យអបអរនោះដាច់ឬក៏ថាឲ្យទោះបីជាជីវិតរបស់យើងអស់នៅពេលនេះក៏ដោយយើងយកអ្នករក្សាអបអរណាជាថ្មីអបអររបស់អ្នកយោនឹងជាអ្នករក្សាអបអរហើយក៏មានន័យមួយទៀតថាការរក្សាអបអរនេះដោយសារខ្ញុំចង់កើតជាមនុស្សចឹងការនៅក្នុងអ្នកនឹងយូរទៅនឹងឃើញទៅយកធុញអ្នកនឹងណាគាត់ឃើញគាត់ចង់កើតមកជាមនុស្សវិញចឹងបានជាតបនឹងភ្លេចខ្លួនទៅយកនៅសបាយនឹងកម្មគុណដែលជាទឹកនឹងភ្លេចខ្លួនអស់រយៈពេល1ឆ្នាំទៅណាហើយក៏នឹងឃើញដែររបស់ទាំងអស់នេះសុទ្ធតែជារបស់ទឹកអស្ចារ្យក្រៃលែងប្រកបដោយមានប្រាក់កែពេញទូសូរកាគ្រប់បែបយ៉ាងទាំងអស់តែនេះចង់កាត់បងនៅការជាមនុស្សវិញបានរក្សារបស់សុទ្ធដល់របស់ក្រៃលែងទៅប្រសើរចង់តម្រង់តាមអានហើយក៏បានចារណាខ្លួនឯងណាអ្នកនោះក៏ពលឲ្យយ៉ាងនោះក៏ពលខំទៅអស់មានព្រះនឹងឲ្យដល់អស់គ្រប់ដល់ប្រឡានគាត់ប្រឡានកាន់ប្រឡានហ្នឹងទុកទៅជាពុកដែរជាគុណដែលបានជួយគាត់ហ្នឹងនឹងដូចជាមានគុណចឹងក៏ពលត្រង់ប្របាត់ទៅឲ្យហើយដល់អង្គក៏ពិចារណាដូចជាត្រង់ប្របាត់ទាំងនេះដូចជាកថាទៅស្បចោលចារណាចឹងដូចជាកថាទៅស្បចោលសូមបីទៅចាស់អ្នកក្រក៏គេដេកtrongទុកក្រដែរនឹងណាពិចារណាចឹងដូចនេះបានវានេះរៀនទាំងឯងមកតាមទៅវិញចឹងអ្នកនឹងពោច្រើនដងក៏បាន
có oi cây đi mũi miệng nó cả khô chu cả tỏ cây đi nấm chu dầu cây sầm răng trung càng nghe tận nó trong bàn ấy ban hai chút rồi có để tăng ra tập con một phần tập con còn để lô pra cây đi hỏi dầu cái đặt trong kia tập trong kia là để pra nói phải đặt trong điều tập tại tập con tập dầu thì nó còn để còn nó sông cô để khá sạch đẹp quốc tay của nó chỉ cho là người thầy họ được gây thành chỉ vứt đại ca là nó có thực phát chẳng lại đại ca là nó chia nó hết phải dấu nuôi này nâng chỉ vứt đại ca rồi này nâng để chúng tốt về chúng mình ma sốc ra tốt ra được ra miền sâu miền sài bay miền trung không bẹt ra không cứ cái này tốt cả là nâng chỉ có được bao nhiêu này thì cha là không bẹt ra không sâu bay ra sự phát triển tốt sâu bay để ai có được tốt để ai chúc ban trong ban phải không bẹt ra miền sài non miền bắc côn để chia bọc tập phải ha để chia bọc tập tập rừng ca trong bờ cô trong một nơi con phải là cô con phải là sao cây đi không phải nào cả không cái là con thì cha đã một cái là một cái kiểu một câu chuyện con phải thành nhau để bạn đi không phải là việc ra không phải ra cả không nên mình ai cho được đạo man mình ai chờ mong để mình tay được đạo phù man khi cha là không phải ra mà nó có đi nhận mọi người để các bạn chu được nào của đo tham đúc năm của đo tham đúc rồi nói có từ lọc từ tạm bao cái của bạn từ phù nâng đồng prey ban của này của đồng cổ nâng ban của này của đồng cổ chắc bị cha là chẳng nhận vô này nhận vô cho nên nhận sợ chỉ thấy cứ nét là ba là sao của họ sốt nâng nhận vô khu ta bị cha là trong đại cha cả không ai dùng cầu sốt là con nhận vô cái này ham bom không ai dùng cầu sốt con nhận vô cái này tay nhưng mà cái ham là sốt sâu về tại săn về chán trong là sao để cầu sốt trong đây cho mày cao chừng lúc trong này một cầu sốt thằng này bôi sốt là cô thằng này nó là sao như làm lúc bắt một cuộc điều kiếm tại vườn ba nâng phụ ơi được ba cai tụi bây giờ đã bằng tăng chất dâu thằng tây ba là mấy tăng chất tụi bây giờ tụi đấy lắp cả đó cuộc điều cả họ lúc có mình nói được con sốt được con luôn đấy hạt bắn phụ kia đầu mà nó học cha sẽ nhận được đấy trong đó là nhận được một con sang với cái con cua bị cha là nở tỏ sốt rồi ngày đấy cứ dịch hay là tỏ sốt lớn phải chia đoạn mà tại này chia ai cũng gọi sang theo cái nó nên là chuột nâng ca là sao là tỏ sốt cua bị cha là đây phải tốt thì đây được baอย่างนั้นเนี่ยเราเอาต้นเกสรไฟเราจากนั้นเกจ้องเราจากนั้นนั่งตำรองแต่เนี่ยโยบ้านของเราเจ็บหลังลุกเนี่ยจังเนี่ยโยผู้ตายพิจารณามาอ่านกับเราเจ็บหลังลุกที่ก็ต่างไอเมียนประมาณเป็นพวกแต่ไปเย้ยให้นางมุ้ยขุนข่าวจังยืนผู้ตายรักษาเราเอาต้นยืนผู้ตายพูดเลยละโมเอาอีกมาเจ้าดับไปเจ็บเกยดำน้ำเราโอ้ดับไปเยี่ยสักเลยละโมตอนเนี้ยจุดทางตอนเนี้ยในเชิงเยี่ยได้ถึงบรรยากได้ถึงเยี่ยมโอ้ได้เกิดสมัยหลับตาตายซาอยู่กับจับจะเป็นเพียงสารแต่เนี่ยหลักฝังเนื้อเตียงน้อยจะได้ผูรุกบ้านติดจำเนื้อซ้ำหนักเตรียมบ้านติดจำเนื้อเนี่ยพวกต่างลาย
ក្នុងញាតិញោមមិនប្រកាន់ទេសូម្បីតែប្រសងរបបក្នុងពុទ្ធសាសនាសូម្បីតែតូចក្តីធំក្តីញាតិញោមត្រូវតែគោរពត្រូវតែបដិបត្តិធ្វើនៅទានញាតិញោមរក្សានៅសិលឲ្យបានប្រចាំប្រចំឲ្យញាតិញោមបដិបត្តិគោរពដោយសេចក្តីជ្រះថ្លាក្រៃលែងមិនមែនញាតិញោមទៅរក្សាអបសុទ្ធញាតិញោមណាស់ទៅរក្សាអបសុទ្ធដោយសារใจទៅដោយសារគោលទៅអានោះក៏អត់ដែរញាតិញោមណាដោយសារใจទៅใจណាស់បើនិយាយទៅវត្តទៅរក្សាអបសុទ្ធយើងថាដល់ណាតែយើងបានឲ្យមកចៅអញ្ចឹងមកចៅទៅដល់ហ្នឹងដោយវិញតាកណាហ្នឹងមកចៅទៅដល់និយាយតាទៅរក្សាអបសុទ្ធក៏ទៅទៅនោះអាហ្នឹងគឺយើងលះបង់អត្តសម្បត្តិណាតទៅណាគឺញាតិញោមបរិបោទៅតែញាតិញោមខ្លះបរិបោម្ដងដល់ខែញាតិញោមខ្លះក៏បានវិញចប់ពេលចឹងទៅក៏មានណាអាហ្នឹងមានចាំតែញាតិញោមមានចឹងគឺញាតិញោមពិចារណាខ្លួនឯងណាគ្រូរៀនណាញាតិញោមរៀនមើលទៅបីប្រពន្ធគ្នាគេមករក្សាអបសុទ្ធហាមនុស្សឲ្យចង់កើតជាមនុស្សต้องរកយើងបានកើតជាមនុស្សហើយហេតុអីបានធ្វើធៀបជាមនុស្សឯងឲ្យខូចនេះញាតិញោមពិចារណាគេចង់កើតជាមនុស្សហើយយើងនេះបានកើតជាមនុស្សហើយនាំគ្នាធ្វើធៀបជាមនុស្សឯងឲ្យខូចហ្នឹងឯងខូចមិនបានអីក៏បានមកកើតជាមនុស្សទៀតដើម្បីគោរពបដិបត្តិស្ដាប់នៅព្រះគោជួបនៅបណ្ឌិតអ្នកប្រាជ្ញទាំងឡាយសាកសួរនៅសេចក្តីពិតសេចក្តីប្រកបនឹងកុំឲ្យតែញាតិញោមឯងតែទៅបន្តមកទៅចំណេះដោយអមានភាពពិតប្រកបធម៌វិន័យរបស់ព្រះវិហារភាពតែច្បាស់លាស់អ្នកប្រាជ្ញទាំងឡាយគាត់ចេះដឹងគាត់បញ្យល់តែយើងទៅអត់មានច្រើនទៅយល់ផ្សេងគ្នាមិនមានគួរមានគ្រូអាចារ្យអ្នកដឹកនាំហ្នឹងគេយល់ផ្សេងគ្នាបានតែអ្នកខ្លះអញ្ចឹងអ្នកខ្លះមកជួបអាត្មាអញ្ចឹងទៅដូចដែរវល់គេថាទៅเป็นខ្ញុំកណាចូលមករៀនដាក់ធម៌មកវល់គេថាឲ្យថាតែវានឹងរៀនដាក់ធម៌វាគឺមិនឆ្វេងណាតែគេថាអញ្ចឹងណាអាហ្នឹងមកខ្លួនឯងណាអត់យើងរៀនអត់ដល់តានោះការបដិបត្តិការយល់ទឹកផ្សេងអត់យល់ធម៌វិន័យរបស់ព្រះវិហារអត់យល់របស់ដែលអ្នកប្រាជ្ញគ្រងសម្ដែងយកមកគោរពបដិបត្តិធ្វើតាមអត់ដូចធ្វើប្រធានអញ្ចឹងអ្នកខ្លះសិតតែសឹកតែធម៌ហើយទៅធ្វើប្រធានឲ្យរកវេទៅកាត់វិញ្ញាណស្អែកទៅរកវេយកទៅបង្ខំឲ្យអាចារ្យវេទៅគួរจะทำគេអស់ចឹងណាគួរจะทำគេអស់ដោយសារយល់គេដល់គេថាដូចជាជាប់ក្នុងបាត់ទឹកប្រាយយ៉ាងណាគោលសាស្ត្រហ្នឹងណាគ្រូអត់ស្ដាប់អាហ្នឹងថាហើយគោលដៅបានរៀនបន្តិចបន្តួចគោលតែរៀននេះអត់តច្បាស់នោះគ្រាន់តែបានរៀនចាំបន្តិចបន្តួចការយល់នោះគឺអត់មានជម្រៅនៃសត្វខ្វល់អត់តមានអត់តច្បាស់នោះចឹងគោរពបដិបត្តិទៅវាខុសយើងប្រាប់ឲ្យត្រឹមត្រូវឲ្យតាមផ្លូវល្អគាត់អត់យល់គាត់អត់តាមគាត់ណាគាត់ចេះដែរចឹងណាហ្នឹងគឺញាតិញោមគួរតែសិក្សារៀនសូត្រគោរពបដិបត្តិនឹងមានប្រតិបត្តិវិស័យមានអត្ថកថាញាតិញោមត្រង់ចំណុចណាយល់ញាតិញោមសាកសួរត្រង់អ្នកប្រាជ្ញទាំងឡាយសាកសួរដល់ញាតិធម៌ទាំងឡាយញាតិញោមសាកសួរឲ្យមិនច្បាស់លាស់ញាតិញោមសប្បាយសុខពីលើញាតិញោមបានច្បាស់ណាច្បាស់នឹងភ្លឺស្វាល្អដូចជាបុគ្គលដែលនៅក្នុងទីងឹតហើយអ្នកទឹកប្រទីបของភ្លឺដោយភ្លើងឲ្យភ្លឺដ
đôi chiều của đa về lấy nói miền cái tập này rất có một thằng lấy đủ phật nằm đủ tạo đó nằm đại về một đoàn rứa hơi bàn rứa những cái lập bộ miền sạch đã có bất bạc con vô bất bạc con cứ nhìn giống bài chất là gì vậy từ xoài trong những phần sống trong những phần sống là tích đó tập tán đối tậpแต่เรียกโจรโอจริงนะเอกกับทุกมีปาเตเนี้ยได้หลงรักในตักเรียงถึงต้องแต่สอบเอาต้องโกปิดโตนั่นเนี่ยปลายสันใดนะยันโยมบางหรือซ้ำเดี๋ยวเอาซ้อนยันโยมบางซ้ำเดี๋ยวคนเมียนเตียนเมียนเซอร์กรุ๊ปแปดจานแต่ห้องประสาบรมเป็นឆ្នាំនេះបានបន្តិចឆ្នាំក្រោយទៅថ្ងៃនេះបន្តិចថ្ងៃក្រោយទៅនឹងក្រំតែនយោបាយពុទ្ធបរិស័ទបានសន្សំពីរឿយអាហ្នឹងយូរទៅញាតិញោមយល់ច្រាក់បានបន្ថយញាតិញោមបានរៀនចឹងណាញាតិញោមមិនទៅចាំតែញាតិញោមជារៀនយកឧបនិស្ស័យព្រោះឧបនិស្ស័យយើងមានความមានខ្លាំងក្លាចឹងយើងសន្សំបន្តិចម្ដងយកឧបនិស្ស័យដើម្បីជាតិគ្រប់រូបភាពបានកើតមកជាមនុស្សប្រសង់ក្រៃលែងខ្ញុំបានចូលបដិបត្តិទៀតណាដោយមានឯកសារទៅរូបទៀតទៅហើយមានឯកសារទៅទេក៏ប៉ុន្តែដូចបានលើកឡើងចឹងយើងច្រើនយកភាពចំនួនអាគូបានមកជាចំនួនណាច្រើនទៅឲ្យគូភាពចំនួនទៅវិញនឹងច្រើនតែគូណាដោយបុរាណគេថាមិនអង្គសសុទ្ធចំណាត់ឲ្យឆៅអង្គសសុទ្ធចំណាត់ឲ្យឆៅពិសីឲ្យថៅប្រាជ្ញពិសីឲ្យថៅប្រាជ្ញthì lục hồ là về cái tiền vật này là chỉ một cái đó có đó phải là để trái cái mắt từ giờ miền cầu trao là từ cả tiền vật này cũng một ta là hồ rồi cầu trao hồ tại mặt cầu mình coi là cầu phải kiểm tra rồi phải số hồ phải là từ la từ a mình phải làm lọc a đó chuyển được a ba em tại đối tượng được một hai chỉ là một xong trong đó rồi cái pra đó là tập chùa tập nhân vị kia thoát vị kia mình phải phải là pra tên trong khi có một số bé tại được ăn nhận trở lại cái câu chuyện ăn này hay nên người ta phải ra về ta phải nói cứ đều có phải hay mà nó chỉ là cuộc đời cái người hay trong việc là hồ nên có phần là cái số này ngồi được sao